nhom chập đào muốn có phải chập đam muốn xong sờ lạnh kỳ muốn hạt ấy bà dương mơ ọt khơi phong nâng hạt ấy ta chập đam đăng hãy đăng ta quát sát ọt bạt đăng đây sờ lạnh với ca lang mà chính bị chật tem đốnนี่จิกจงแต่งนี่จิปอปัดระบักจงก่อนจะรู้แต่ใบลองมาจับខ្ញុំไปជាប្រព័ន្ធនៅពេលខ្ញុំជាក៏ដល់ខ្ញុំត្រូវតែនេះយកដឹងពីសមត្ថភាពគ្នាទៅវិញទៅមកអញ្ចឹងបងហើយបើសិនតែយើងដល់យកអ្នកផ្សេងឲ្យគាត់អត់ពិការភាពយើងខ្លាចគាត់អត់ស្មោះត្រង់មួយយើងអញ្ចឹងនេះកំណត់ប្អូនកាប៉ុនអ្នកខ្លះគិតថាបើសិនជាយើងមានពិការភាពហើយគ្រាន់តែណាអត់ពិការភាពដើម្បីមើលថែយើងប៉ុន្តែចិត្តកំណត់ប្អូនគិតថាគឺរកអ្នកពិការភាពដូចគ្នាដើម្បីបានមនុស្សស្មោះចាបើសិនជាព្រមលិខិតឲ្យខ្ញុំពីអ្នកប្តីប្រពន្ធនេះភ្លឺតែម្នាក់ក៏បានដែរបើសិនជាគេឲ្យភ្លឺតែម្នាក់មែនខ្ញុំសូមឲ្យប្តីខ្ញុំភ្លឺចុះព្រោះគាត់ជាមេគ្រួសារអរដៃភ្លឺទៅព្រោះអូនឯងជាអ្នករៀបចំចាត់ចែងការងារផ្សេងនៅក្នុងផ្ទះអូនឯងជំនាញណាចឹងអូនឯងអាចដឹកមុខបានហើយបងអត់ចង់ភ្លឺទេបងប៉ុណ្ណឹងបានទេជំរាបសួរពុកម៉ែបងប្អូនជាទីគោរពស្វាគមន៍មកកាន់កម្មវិធីជជែកវែកញែកគឺជាកម្មវិធីថ្មីសម្រាប់ពុកម៉ែបងប្អូនកំសាន្តសប្បាយតែម្ដងជាពិសេសឲ្យពុកម៉ែបងប្អូនដឹងពីរឿងរ៉ាវមួយចំនួនតាក់ទងនឹងបុគ្គលល្បីៗនៅក្នុងសង្គមមិនថាសិល្បករសិល្បការិនីឬបុគ្គលល្បីៗដែលមានស្នាដៃនិងតស៊ូក្នុងឆាកជីវិតឥឡូវនេះខ្ញុំបាទអឹមជីវ៉ានឹងធ្វើកិច្ចសម្ភាសន៍ជាមួយនឹងបាទបងប្រុសបងស្រីដែលជាបុគ្គលមួយរូបតស៊ូក្នុងឆាកជីវិតហើយនីតិជជែកវែកញែកបានឧបត្ថម្ភបាទសូមអភ័យទោសបាទនីតិជជែកវែកញែកបាទឧបត្ថម្ភកម្មវិធីដោយកៅអៀយិនសិនយ៉ាងធាជាកៅអៀមានគុណភាពខ្ពស់ពីប្រទេសចិនសំឡងពីអាសត្វបុរាណចិនជាច្រើនប្រភេទជួយបំបត្តិអាការៈចុករយដៃជើងឈឺសន្លាក់ឈឺសាច់ដុំនិងក្លេចថ្លោះយ៉ាងមានប្រសិទ្ធភាពបាទឥឡូវនេះសូមជួបជាមួយនឹងបាទបងអូនស្រីបងអូនប្រុសទាំងពីររូបបាទជំរាបសួរបាទជំរាបសួរអូហូបាទគាត់ឃើញមុខក៏ដឹងទៅសុខសប្បាយដែរណាបាទបាទបងអូនព្រមឈ្មោះអីដែរបាទខ្ញុំឈ្មោះជៀនបងជៀនណាបាទហើយបងអូនស្រីខ្ញុំឈ្មោះសុភានីនបងបាទសុភានីនចាបងជៀននិងសុភានីនគឺជាដែលគេថាបើនិយាយចំទៅគឺជាអ្នកពិការភាពភ្នែកចាបងបាទរឿងរ៉ាវមួយចំនួនបងនឹងធ្វើកិច្ចសម្ភាសជាមួយបងអូនហើយបើសិនជាសំណួរណាមួយដែលបងសួរទៅពីប៉ះពាល់ដល់អារម្មណ៍របស់បងអូនបងសុំទោសទុកជាមុនណាអូនណាបាទជៀនមានអាយុប្រហែលហើយខ្ញុំឆ្នាំនេះ35ឆ្នាំហើយបង35ឆ្នាំហើយបាទរស់នៅស្រុកកំណើតនៅទីណាដែរស្រុកកំណើតតែម្ដងគឺនៅខេត្តកពតប៉ុន្តែយើងមកផ្លាស់ប្ដូរមកនៅខាងប្រទីមានជ័យនេះតាំងពីឆ្នាំ2003 2004នៅក្រុងប៉ោយប៉ែតមានបងប្អូនប្រហែលអ្នកដែរខ្ញុំមាន7នាក់7នាក់គឺជាកូនទីប៉ុន្មានខ្ញុំទី4គឺជាកូនទី4បាទសូមអភ័យទោសអូនជិនពិការភាពនេះតាំងពីកំណើតឬក៏ពិការភាពនៅពេលដែលបងអូនពេញវ័យទេបាទខ្ញុំពិការភាពភ្នែកនេះគឺមានអាយុ5ឆ្នាំដោយសារគ្រោះថ្នាក់គ្រោះថ្នាក់អីគេទៅអូនក្របបងក្របលេងក្របបងក្របមិនលេងក្របមិនលេងក្របផ្ទុះយើងបាទក្របផ្ទុះយើងអាហ្នឹងក្របគេហៅក្របគីបអាហ្នឹងភាគច្រើនគេយកទៅបាញ់ថ្មឬក៏គេឆ្នៃធ្វើជាក្របបាយទៅបោកត្រីបោចតាមព្រែកតាមស្ទឹងតាមអញ្ចឹងណាអូបាទហើយតែពេលអាក្របហ្នឹងពេលបងប្អូនយកម្លេងទៅធំក៏ទៅអូនប៉ិននិយាយទៅប៉ិនផាវបងអូប៉ិនផាវប៉ិនផាវទេហើយពេលផ្ទុះទៅចំភ្នែកបាទចំតែភ្នែកពេលនោះបងអូនលេងតែម្នាក់ឯងទឹកមានមកភ័ក្រមកម្នាក់ឯងបងអូត្រូវតែឯងទេពេលនោះបងអូនស្ថិតនៅស្រុកកំណើតនៅខាងខេត្តកពតបាទហើយដល់ពេលយកមកដល់ពេទ្យគាត់ថាយើងព្យាបាលលេងបានហើយបាទព្យាបាលលេងបានហើយព្រោះថាកូនកំមុំភ្នែកគឺបែកស្រាំអូហូបាទសូមអភ័យទោសពេលនោះបងអូនមានអារម្មណ៍បែបណាដែរប៉ុន្តែបងអូននៅក្មេងទៅអាយុ5ឆ្នាំបាទមានអារម្មណ៍ថាទូចិត្តដែរអត់ពេលនោះកាលនោះយើងនៅក្មេងបើខូចចិត្តក៏ខូចចិត្តតិចតួចដែរបាទព្រោះថាយើងអត់ទាន់ចេះក្ដីវិញឆ្ងាយហ្នឹងកាលនោះតូចបាទដល់ពេលរៀងធំឃើញក្មេងៗដតីទៀតគេរត់លេងបានធម្មតាអញ្ចឹងទៅហើយយើងធ្វើអត់បានដូចគេក៏វារៀងអន់ចិត្តតែមិនគូណែខ្លួនឯងបានប្រព្រឹត្តរឿងនឹងរហូតដល់ត្រូវភ្នែកខ្លួនឯងអញ្ចឹងណាដល់ពេលមកបច្ចុប្បន្ននេះទៀតមកដល់ពេលបច្ចុប្បន្ននេះយើងគិតទៅមើលបងប្អូនជនពិការដតីទៀតយើងត្រូវតែតស៊ូថាមិនមែនមានតែយើងទេ
ជនពិការភាពភ្នែកមានច្រើនណាស់គេធ្វើអ្វីបានទាំងអស់អញ្ចឹងយើងក៏ធ្វើដូចគេបានតស៊ូរស់នៅដូចគេឯងដែរ ល្អមែនទេនេះគឺជាការតាំងចិត្តមនុស្សម្នាក់ៗតែមានការតាំងចិត្តអញ្ចឹងណាបានយើងរស់នៅក្នុងតស៊ូក្នុងជីវិតបានបន្តទៀតណាបាទឥឡូវបងងាកមកសភានេះវិញ ចាបង ភានេះមានអាយុប្រហែលឆ្នាំនេះបង ខ្ញុំ29ឆ្នាំហើយ 29ឆ្នាំមានស្រុកកំណើតនៅទីណាដែរ ស្រុកកំណើតនៅបាត់ដំបង បាត់ដំបងមានបងប្អូនប៉ុន្មាននាក់ បងប្អូន5នាក់ បងប្អូន5នាក់ជាកូនទីម៉ា កូនបើ កូនបើភានេះពិការភាពតាំងពីកំណើតឬក៏ ភានិន ភានិនបាទភានិនសុខភាពទៅពិការភាពតាំងពីកំណើតឬក៏ តាំងពីកំណើតបង អូ កាល តាំងពី មក កំ គឺ ណើត យើងល្ងិតចឹងចា ពេលដែលបងអូនចាប់ដឹងថាបងអូនជាអ្នកពិការភាពដែលសួរឪពុកម្ដាយទេថាហេតុអីក៏ពិការឬក៏មិនឪពុកម្ដាយមានប្រាប់ថាម៉េចខ្លះទេពេលនេះ ចាពីតូចមកភ្នែកខ្ញុំគឺអាចមើលបាន 50% ដែរ អូ 50% ចាប៉ុន្តែវាពីមួយឆ្នាំទៅមួយឆ្នាំវាចេះតែធ្លាក់ចុះខ្សោយចុះខ្សោយរហូតមកដល់ឥឡូវគឺឃើញតែពន្លឺតិចតួចទេអញ្ចឹង អូ ចាហើយពីដើមមកគឺតូចចិត្តខ្លាំងដែរពីហើយយើងឃើញបងប្អូនគេមើលឃើញគេរណាតន័យស្រួលអីចឹងណាគេរៀនសូត្រអីបានតែពេលយើងមើលឃើញចឹងយើងពិបាកទទួលយកដែរ ពេលនេះបងចង់សួរមួយមើលបងអូនដែរទៅជួបគ្រូពេទ្យទេគ្រូពេទ្យគាត់មានការព្យាបាលបែបណាដែលសាកសួររឿងតាក់ទងពីការព្យាបាលភ្នែកបងអូនទេ អ្នកម្ដាយគាត់នាំទៅព្យាបាលច្រើនកន្លែងដែរបងពេលនៅស្រុកខ្មែរយើងនេះប៉ុន្តែគាត់ព្យាបាលហ្នឹងគឺខ្ញុំខ្ទង់អាយុប្រហែលជា 5-6 ឆ្នាំហើយបានទៅ អូ ចាដោយសារពីតូចមកដូចលក្ខណៈថាគាត់អត់ដឹងថាយើងល្ងិតទេគាត់ស្មានថាយើងល្ងិតបែបពីដើមមក ហើយខ្វាក់មាត់ ចាយប់ឡើងយើងរាវមើលឃើញតែប៉ុន្តែថ្ងៃយើងអាចរត់លេងអីធម្មតាអញ្ចឹង បាទ អញ្ចឹងគាត់អត់ដឹងទេ ការពិតទៅកាលពីទូចគាត់បងមានបញ្ហាជំងឺខ្វាក់មាត់ដូចចាស់គាត់និយាយ ចា ថាបញ្ហាជំងឺខ្វាក់មាត់បងក៏ធ្លាប់ឲ្យទៅពេលយប់ឡើងគឺបងមើលអីពេលចាប់ផ្ដើមពីថ្ងៃរៀបលេងមើលអីលេងឃើញរាវហើយចាប់ផ្ដើមឈឺចុកគ្រាប់ភ្នែកម្ដាយបងគិតថាបងពិការភ្នែកបាត់ហើយ ចា បាទប៉ុន្តែជាប៉ុនឬក៏ជាអ្វីការនោះជំនាន់ចាស់គេហៅឲ្យទៅមានផឹកថ្នាំគឺព្យាបាលគេហៅជំងឺខ្វាក់មាត់ការជំនាន់បងហ្នឹងណាប៉ុន្តែឥឡូវគឺយើងមិនដឹងថាជំងឺអីខ្ញុំមិនដឹងទេណាបាទរឿងរ៉ាវថ្ងៃនេះគឺដោយសារតែឃើញថាបងអូនទាំងពីរគឺមានការតស៊ូក្នុងឆាកជីវិតខ្លាំងមែនទែនរហូតទៅធ្វើឲ្យបងប្អូនយើងនៅក្នុងបណ្ដាញសង្គមយករូបវីដេអូបងអូនយកមកផុសតគ្នារហូតអ្នកខ្លះគាត់កោតសរសើរអំពីបងអូនដែលថាជាជនពិការទាំងពីរអ្នកទេពិការភាពទាំងពីរអ្នកទេប៉ុន្តែមានការតស៊ូការស្រឡាញ់គ្នាស្មោះស្ម័គ្រគ្រប់បែបយ៉ាងទាំងអស់បាទឥឡូវនេះបងនឹងងាកចូលដល់សួរសំណួរតាក់ទងអំពីបញ្ហាគេហៅថាបងអូនចាប់ផ្ដើមជាមួយគ្នាតែម្ដងណាបងអូនណាបាទអរគុណពុកម៉ែបងប្អូនជាទីគោរពមុននឹងដល់សំណួរតាក់ទងនឹងរឿងរ៉ាវស្នេហារបស់គាត់ថាហេតុអីក៏គាត់ស្រឡាញ់គ្នាបែបណាហេតុអីក៏ដឹងបែបណាមកពីមូលហេតុអីសូមជួបនៅវគ្គជាបន្តនៅពេលនេះសូមពេលសម្រាប់បន្តិចសិន កៅអៀកយិនសិនយ៉ាងធាជាកៅអៀកមានគុណភាពខ្ពស់ពីប្រទេសចិនសំឡេងពីអាស័តបុរាណចិនជាច្រើនប្រភេទជួយបំបត្តិអាការៈចុករយដៃជើងឈឺសន្លាក់ឈឺសាច់ដុំនិងក្រិចថ្លោះយ៉ាងមានប្រសិទ្ធភាព ស្វាគមន៍មកកាន់កម្មវិធីជជែកវែកញ៉ៃសារជាថ្មីជាមួយវគ្គជាបន្តលោកស្រីនាងកញ្ញាប្រកាសជាចង់ដឹងថាតើនៅក្នុងវគ្គនេះនឹងមានបាទសំណួរអ្វីសួរទៅតាក់ទងទៅនឹងបងអូនប្រុសបងអូនស្រីតែម្ដងឥឡូវចាប់ដើមសួរសំណួរណាអូនណាបាទប៉ះពាល់អារម្មណ៍ឯងកុំប្រកាន់បាទបងចង់ដឹងថាអញ្ចឹងអូនទាំងពីរនាក់នេះស្គាល់គ្នាដំបូងឡើយតាមរយៈអ្វីដែរហើយបងអូនស្រីមុនចុះ ចាពីដើមមកគឺពួកខ្ញុំស្គាល់គ្នាតាមរយៈការសិក្សាមួយគ្នាបងកាលហ្នឹងយើងរៀននៅអង្គការពីមុនគេហៅអង្គការគ្រួសារថ្មីដែលបណ្ដុះបណ្ដាលសិស្សមានពិការភាពភ្នែកហើយនឹងគោលថ្លង់អញ្ចឹងណាបងចាតែឥឡូវសាលាហ្នឹងគេបដូរទៅជាការិយាល័យអប់រំពិសេសអញ្ចឹងណាសាលាអប់រំពិសេសបងបាទអញ្ចឹងដល់ពេលយើងរៀនមួយគ្នាយើងស្គាល់គ្នាប៉ុន្តែគ្រាន់តែស្គាល់ធម្មតាតែអត់ដែលស្រឡាញ់គ្នាទេគាត់ថាយើងស្គាល់គ្នាតាមរយៈហ្នឹងអញ្ចឹងណាបង បងអូនចូលរៀននៅសាលាគេហៅថាការអប់រំពិសេសនេះចាបាទប្រយ័ត្នពេលប្រហែលឆ្នាំដែរ បើខ្ញុំរយៈពេល6ឆ្នាំ 6ឆ្នាំ ចា ចុះបងអូនប្រុសវិញ បើខ្ញុំតាំងពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12 អូការសិក្សាបងអូនវិញតកតងនឹងការសិក្សានេះបងអូនបញ្ចប់ត្រឹមថ្នាក់ទីប្រហែលបងអូនប្រុស ពួកខ្ញុំរៀនដល់មហាវិទ្យាល័យ អូមហាវិទ្យាល័យចប់មហាវិទ្យាល័យបរិញ្ញាបត្រផ្នែកអីដែរ គ្រប់គ្រង នៅសាកលណា UME ការរៀន UME បងអូនស្រី ដូចគ្នា បង រៀនដូចគ្នារហូតដល់ទីបញ្ចប់ អូចំណងស្នេហារបស់បងអូនទាំងពីរនាក់
ចាប់ផ្ដើមបានន័យថាស្គាល់គ្នាចាប់ផ្ដើមនិយាយរកគ្នាគេហៅចាប់ផ្ដើមគេហៅថាផាត់អស់ផ្ដងគ្នាដើម្បីបើនិយាយភាសាចំគេហៅញ៉ៃគ្នាណាចាប់ផ្ដើមពីពេលណាដែរអូនស្រីដឹងទេឬក៏បងអូនប្រុសអ្នកចាប់ផ្ដើមមុនកាលនោះខ្ញុំចាប់ផ្ដើមមុនចាប់ផ្ដើមមុនមិនក៏ចាប់ផ្ដើមមុនសុំស្រឡាញ់គេមុនហេតុអីបើយើងមើលអត់ឃើញផងហ្នឹងហេតុអីតែចាប់ផ្ដើមដឹងហេតុដឹងតែគាត់ស្អាតអត់បាទដឹងអូដីស្រឡាញ់វាកើតឡើងមកចេញពីចិត្តតែម្ដងអូហើយចាប់ផ្ដើមហ្នឹងចាប់ផ្ដើមរបៀបម៉េចទៅបាទបើមុនដំបូងយើងដឹងថាយើងធ្វើការជាមួយគ្នាយូរទៅគេចំណងចំណូលចិត្តគេដូចគ្នាដូចមួយខ្ញុំហ្មងបាទធ្វើអីក៏ដូចគ្នាដែរបាទសូម្បីតែការបញ្ចូលសម្លេងសូម្បីតែធ្វើកម្មវិធីធ្វើអីជាមួយគ្នាអញ្ចឹងណាបងបាទហើយធ្វើទៅយើងស្វែងយល់ពីចិត្តគេទៅក៏យើងត្រូវគ្នាច្រើនបាទចិត្តដូចគ្នាហ្មងចិត្តដល់ពេលទៅយើងចាប់គេធ្វើជាគូជីវិតសារភាពស្នេហ៍ប្រាប់គេទៅប្រហែលខែប្រហែលឆ្នាំមិនសារភាពប្រាប់គ្នាបានយូរដែរហ្មងហើយជាមួយឆ្នាំ2ឆ្នាំដែរមិនមានសារភាពបាទខាងបរិសសារភាពមុនណាបាទសារភាពថាម៉េចទៅថាសុំស្រឡាញ់អូបាទហើយដល់ពេលខាងនេះដល់ពេលខាងបរិសថាស្រឡាញ់ចឹងយើងស្មាតសុំទោសយើងដែលគិតថាបងអូនស្រីដែលគិតថាចេះបងអូនស្រីពិការភាពហើយធ្វើម៉េចត្រូវយកប្តីមិនពិការភាពដើម្បីមើលថែបងអូនដែលមានគិតអញ្ចឹងឬក៏បងអូនពេលមុនស្រឡាញ់គាត់បងអូនគិតថាដឹងតែគាត់ពិការភាពហើយបងអូនព្រមទទួលយកហើយព្រមទទួលយកមូលហេតុអីកន្លែងហ្នឹងឯងនិយាយបានថានិស័យដែរអញ្ចឹងនិស័យណោះបាទចាហើយមួយទៀតយើងគិតថាយើងធ្វើការមួយគ្នាហើយយើងដឹងពីសមត្ថភាពគ្នាទៅវិញទៅមកអញ្ចឹងបងហើយបើសិនតែយើងរើសយកអ្នកផ្សេងឲ្យគាត់អត់ពិការភាពយើងខ្លាចគាត់អត់ស្មោះត្រង់មួយយើងអញ្ចឹងអូនេះគំនិតបងអូនក៏ប៉ុន្តែអ្នកខ្លះគិតថាបើសិនជាយើងមានពិការភាពហើយគ្រាន់តែណាអត់ពិការភាពដើម្បីមើលថែយើងប៉ុន្តែចិត្តគំនិតបងអូនគិតថាគឺរកអ្នកពិការភាពដូចគ្នាដើម្បីបានមនុស្សស្មោះចាបងចាជំនួយបងអូនប្រវិញទស្សនៈបងអូនដូចគាត់ដែរឬអត់បាទដូចគ្នាបងបាទបងអូនបើគិតតែធ្វើខ្ញុំជំរុញចិត្តខ្ញុំទៅស្រឡាញ់គាត់សុំស្រឡាញ់គាត់ហ្នឹងឯងបងបាទពេលដែលសារភាពភ្លៀងចាប់ផ្ដើមរៀបអាពាហ៍ពិពាហ៍ឬក៏យ៉ាងម៉េចឬក៏មានយើងប្រាប់ទៅថាធម្មតានៅអង្គការបងធ្លាប់ធ្វើការនៅអង្គការនេះយើងតែងតែហៅលោកគ្រូនៅគ្រូថាជាពុកម្ដាយឬក៏ប្រធានអង្គការជាម៉ែឪទៅហ៎បាទដែលប្រាប់ពួកគាត់ថាម៉េចកាត់បងតិចការពួកខ្ញុំស្រឡាញ់គ្នាហ្នឹងគឺពួកខ្ញុំចូលធ្វើការឲ្យបងយើងចូលធ្វើការឲ្យបងបាទតែយើងចេញពីអង្គការហើយបាទរៀនចប់ហើយរៀនចប់ខ្ញុំធ្វើការនៅសមាគមវិទ្យុសម្លេងជនពិការភ្នែកចាបាទវិទ្យុខ្ញុំធ្លាប់ទៅដែរសម្លេងជនពិការភ្នែកណាហើយអង្គការជនពិការកម្ពុជាក៏ខ្ញុំធ្លាប់ចូលរួមចំណែកជាមួយអង្គការកម្ពុជាច្រើនដែរជួយថត sport គាត់អត់គិតថ្លៃផងបាទកន្លងមកធ្លាប់រួមចំណែកមួយតកតងទៅក្នុងការដែលធ្វើការវិទ្យុនេះបងនៅតែឆ្ងល់មួយហើយមុននឹងឆ្ងល់រឿងហ្នឹងបងចង់សួរបងអូនជំនាញសប្តាហ៍ថ្ងៃហ្នឹងបងអូនជំនាញឥឡូវបងសួរបងអូនប្រុសជំនាញអីខ្លះយើងពិការភាពមិនប៉ុន្តែយើងជំនាញចេះអីខ្លះនៅក្នុងនោះយើងការងារជាគោលតែម្ដងគឺមានពិធីកក្រៅពីពិធីកបញ្ចូលសម្លេងហើយយើងកាន់កុំព្យូទ័រសម្រាប់កាត់តទៀតបាទកាត់តព័ត៌មានខ្លីៗហ៎បងអូខេអូនស្រីវិញខ្ញុំជំនាញជាគោលវិធីការនីបងវិធីការនីក្នុងវិទ្យុណាបាទចាហើយបន្ទាប់មកយើងរៀនយើងចាប់យកផ្នែកបញ្ចូលសម្លេងថត spot អីខ្លីៗឬក៏ថតព័ត៌មានខ្លីអីចឹងណាបងបាទចាបងប្អូនមួយចំនួនក៏គាត់ឆ្ងល់ដូចខ្ញុំដែរបើខ្ញុំអាចថាខ្ញុំឈប់ឆ្ងល់ច្រើនអានេះសំណួរនេះក៏តកតងទៅនឹងបងប្អូនខ្លះគាត់ឆ្ងល់ព្រោះខ្ញុំធ្លាប់រួមការងារជាមួយបងប្អូនជនពិការយើងខ្ញុំដឹងច្រើនណាពីរឿងនេះចាមូលហេតុអីបានជាបងអូនដូចថាចេះនៅចំណេះជំនាញដែលបងអូនធ្វើឲ្យដោយធម្មតាបើមនុស្សខ្លះគាត់អត់មានពិការភ្នែកទេប៉ុន្តែសូម្បីតែវាយកុំព្យូទ័រអីពិបាកចំពោះបងអូនវិញឃើញបងអូនវាយកុំព្យូទ័រងាយស្រួលក្នុងការកាត់តក៏ងាយស្រួលអាហ្នឹងដោយសារជំនាញបងអូនពិសេសបែបណាមកជួយប្រាប់កលឿនតិចមកបងអូនឬក៏យ៉ាងម៉េចគេធ្វើពិធីសាស្ត្របែបណាដែរអូនបាទតាមពិតទៅកុំព្យូទ័ររបស់ខ្ញុំបើសិនជាគាត់ដែលមានភ្នែកភ្លឺមើលពីខាងក្រៅទៅឬក៏មើលតាមបណ្ដាញសង្គមទៅគាត់ថាប្រហែលជាមិនអាចវាយបានទេប៉ុន្តែជាក់ស្ដែងកុំព្យូទ័រខ្ញុំវាមានជាសំឡេងហ្មងវាមានជាសំឡេងនិយាយជាភាសាអង់គ្លេសនិងភាសាខ្មែរក៏មានដែរបាទអាសំឡេងហ្នឹងហ่าដែលយើងអាចប្រើកម្មវិធីផ្សេងនៅលើកុំព្យូទ័រនឹងបានបាទចុះឧទាហរណ៍បើសិនជាមាន laptop ថ្មីគេជូនកាដូដល់បងអូនឬក៏មានអីផ្សេងគេជូនទៅបងអូនអាចវាយក្រៅពីកុំព្យូទ័រអត់សំឡេងនឹងបានអត់
អាហ្នឹងយើងយកទៅដល់យើងតម្លើងកម្មវិធីនឹងបាន អូគេមានកម្មវិធី មានកម្មវិធីបងមាន សម្រាប់បងប្អូនពិការ បាទយើងតម្លើងដោយខ្លួនឯងតែម្ដងកម្មវិធីហ្នឹងគឺសម្រាប់ជនពិការរបៀបភ្នែកទូទៅ អាហ្នឹងបងថាកុំព្យូទ័របងអូនថាមានសម្លេងទី2ការសិក្សាភាសាអង់គ្លេសឬភាសាខ្មែរឥឡូវយើងយកភាសាខ្មែរមុនតើសិក្សាបែបណាបានបងអូនដឹងថាអក្សរហ្នឹងត្រូវទៅសេមិនអាហ្នឹងគេមានបច្ចេកវិទ្យាគេអូន បាទអាហ្នឹងអក្សរហ្នឹងគឺជាអក្សរផុសយើងអាចស្ទាបដឹងថាអក្សរនេះជាអក្សរកអក្សរខអក្សរកណាបាទគេមានប្រដាប់ចុចគេហៅ slate ឬក៏ stylus យើងសម្រាប់ចុចយើងស្ទាបដឹងថាអក្សរហ្នឹងគឺអក្សរអីពាក្យនេះគឺជាពាក្យអីយើងដឹង ចុចទៅវាឡើងកទូល ចុះឧទាហរណ៍ថាឥឡូវអក្សរដូចនេះបងអត់ប្រាប់បងអូនទេអក្សរបែបនេះមើលឲ្យបងអូនដូចអក្សរស្ទាបហ្នឹងបើមិនមែនអត់ជាអក្សរផុសបងអូនស្ទាបដឹងអត់ដឹងទេ ដឹងតែកតាឡងឡង ដឹងតែចុះឧទាហរណ៍មើលសិស្សបងអូនសាក់ស្ទាបតិចមកបងអូនស្រីមើលស្ទាបតិចមកអាហ្នឹងគេថាម៉េចអាហ្នឹង អត់ស្ទាប ស្ទាបអញ្ចឹងអត់ដឹងទេ ចាអត់ដឹង អូអញ្ចឹងបានន័យថាតើតាមានអក្សរគេមានអក្សរផុសសម្រាប់បងប្អូនពិការយើងទៀត ខ្មែរ តែបងធ្លាប់ធ្វើការជាមួយបងប្រុសម្នាក់គាត់ខាងជនពិការដែរការហ្នឹងគាត់លេងគេហៅថាលេងសិល្បៈនៅវត្តបតុមកាលហ្នឹងគេមានឆាកមួយនៅវត្តបតុមណាបងប្អូនជនពិការយើងទៅច្រៀងនៅហ្នឹងណាវត្តបតុមណាគឺគាត់ស្ទាបกระดาษលុយដុល្លារដឹងទាំងអស់អាហ្នឹងមិនវិញអូន តាមពិតទៅអាហ្នឹងវាលើទេកុសល អូ រៀងខ្លួនណាបងអ្នកខ្លះស៊ីបាត់ដឹងទេអ្នកខ្លះគ្រាន់តែហិតក៏ដឹងដែរលុយ អញ្ចឹង មានអញ្ចឹងទៀតបាទអញ្ចឹងមែន មានអ្នកហិតដឹងលុយទៀតបាទ បាទ បងរយជ្រៀនជំនាញហិតនឹងដែរបាទអរគុណច្រើនឥឡូវងាកមកបងអូនស្រីវិញក្នុងការដែលបងអូនស្រឡាញ់គាត់រយៈពេលប្រហែលឆ្នាំមកនេះមុនស្រឡាញ់គាត់នេះតើយើងបានចំណងអាពាហ៍ពិពាហ៍ជាមួយគាត់បានរៀបការជាមួយគាត់ដែរឬក៏យ៉ាងម៉េចដែរអូន បានរៀបការត្រឹមត្រូវធម្មតាតាមប្រពៃណីអញ្ចឹង ពេលនោះយើងរៀបការនៅផ្ទះយើងឬក៏នៅ ស្រុកកំណើតខ្ញុំខាងបាត់ដំបងចា៎ តើសើបងអូនក្នុងការដែលតស៊ូរហូតបានស្រឡាញ់គ្នាសំណួរជីបន្តទៀតបងនឹងសួរចាក់ដល់តេតងនឹងរឿងរ៉ាវនៅក្នុងគ្រួសារបងអូនការជីវិតតស៊ូស្នេហារបស់បងអូនទៅរាប់មកដល់ថ្ងៃនេះណាអូនណា ចា៎ បាទ លោកស្រីអ្នកកញ្ញាបងប្អូនទូរទស្សនិកជនជាទីគោរពមុននឹងចូលដល់វគ្គបន្តអំពីសំណួររបស់ខ្ញុំបាទជាមួយនឹងបងអូនទាំងពីរនៅពេលនេះកម្មវិធីរបស់យើងសូមពេលសម្រាប់បន្តិចសិន កៅអៀកយិនសិនយ៉ាងធាជាកៅអៀកមានគុណភាពខ្ពស់ពីប្រទេសចិនសំឡេងពីអាស័តបុរាណចិនជាច្រើនប្រភេទជួយបំបត្តិអាការៈចុករយដៃជើងឈឺសន្លាក់ឈឺសាច់ដុំនិងក្លេចថ្លោះយ៉ាងមានប្រសិទ្ធភាព នៅពេលនេះខ្ញុំបាទនឹងធ្វើកិច្ចសម្ភារជាបន្តឥឡូវយើងចូលមកដល់រឿងរ៉ាវក្នុងគ្រួសារបងអូនហើយក៏ដូចជាការងារមួយចំនួនទៀតណាអូនណា ចា៎ បាទចំណងអាពាហ៍ពិពាហ៍ដែលបងអូនតស៊ូជាមួយគ្នានេះគឺមានរយៈពេលប៉ុន្មានឆ្នាំហើយ រយៈពេល7-2ឆ្នាំហើយបង 2ឆ្នាំហើយណា ចា៎បង 2ឆ្នាំបានន័យថាយើងជួបគ្នានៅឆ្នាំ ឆ្នាំ 2023 ចាយើងគិតពីយើងរៀបពីមកហើយបង បាទអត់ទេចាប់ពីស្រឡាញ់គ្នាទៅហ្មងប្រហែលឆ្នាំហើយ ស្រឡាញ់គ្នាពីខ្ទង់3-4ឆ្នាំដែរ បើអាពាហ៍ពិពាហ៍ទៅបាន2ឆ្នាំទេ ចាបង អូខេអញ្ចឹងវាសរុបទៅវាចូលស្នេហាបងអូននឹង6ឆ្នាំហើយបាទ បាទ ពេលដែលបងអូនស្រឡាញ់គ្នារយៈពេល6ឆ្នាំមកនេះដែលមានទំនាស់ទាស់ទែងជាមួយគ្នាទៅអត់ បាទមុនដំបូងវាតែងតែមានវិបត្តិតង្កិចខ្លះហើយបងប៉ុន្តែការអធិស្ឋាននិងការយោគយល់គ្នាអញ្ចឹងហើយវាធ្វើឲ្យយើងរលូនតទៅទៀតទៅមិនអាចបាច់បាក់បានទេ ធម្មតាចេះបងសួរសំណួរនេះដោយសារតែបងគិតថាជីវិតពីរអ្នកប្តីប្រពន្ធណាដែលគាត់អត់ពិការភ្នែកគាត់នៅទាស់តែងគ្នា ចាបង ចំណែកប្អូនអត់ពិការចំណែកប្អូនពិការភ្នែកតែមានទាស់តែងប្អូនថាធម្មតាវាតែងតែមានទាស់តែងប៉ុន្តែជាការអធិស្ឋានគ្នាចម្លើយនេះគឺល្អមែនតើជីវិតប្តីប្រពន្ធតើមានការចេះអធិស្ឋានគ្នា បាទដែលបើរឿងប្រច័នវិញ ប្អូនប្រុសដែលប្រច័នប្អូនស្រីឬប្អូនស្រីដែលប្រច័នប្អូនប្រុសទេ ការប្រចានហ្នឹងដូចជាវាមានខ្លះដែរបង ប្រច័នរឿងអីអូន បាទប្រចានជួនកាលទៅឃើញគាត់ស្និទ្ធស្នាលឃើញនិយាយទូរស័ព្ទទៅអញ្ចឹងតាមពិតទៅដូចប្រចានថានិយាយមួយណាគេអញ្ចឹងមួយចេះពីរមើលទៅបងប្អូននេះសោះអានោះក៏មាននៅពេលខ្លះហ្នឹងអានោះស្រឡាញ់ដបងណាអញ្ចឹងធម្មតាមិនតមករៀបការយើងនៅក្នុងនៅជាសង្សារយើងចេះតែប្រចានដូចប្រចានខ្លះហើយបងបាទដល់ពេលក្រោយមកតាំងពីរយៈពេល2ឆ្នាំដែលការហើយនេះមកគឺអារឿងអស់ហ្នឹងយើងបានលះបង់ចោលអស់ហើយយើងខ្លាចជាប្តីប្រពន្ធទៅហើយយើងមិនអាចត្រូវខ្វល់ទៀត ចាំបងអូនស្រីបាទ ខ្ញុំដូចជាធម្មតាបង អត់បាទធម្ម អ តា ត់សូវជាប្រចាំព្រោះយើងទុកចិត្តគាត់ដែរ មានចំណងដៃគេហៅជាកូនហើយដល់ណា
មានហើយបងនៅក្នុង នៅ ផ្ទៃ ក្នុងផ្ទៃ អូនេះចឹងបងអូនចាប់រៀបការបាន2ឆ្នាំឥឡូវបានកូនដំបងមួយណា ចាបង បាទចំណងដៃដំបងកូនស្រីឬកូនប្រុសអូ អូ ន នស្រីបង អូហូបងសូមអបអរសាទរចំពោះបងអូនទាំងពីរណា បាទបង បាទដែលបានចំណងដៃមួយគឺកូនស្រីណាបាទក្នុងការដែលបងអូនស្រឡាញ់គ្នាមកនេះចំណុចសំខាន់ត្រង់កន្លែងណាដែលបងអូនគេហៅថាធម្មតាបងអូនប្តីប្រពន្ធណាមនុស្សប្រុសនិងមនុស្សស្រីដែលគាត់អត់ពិការភ្នែកគាត់នៅក្បត់គ្នាបានណាចំណែកបងអូនវិញអូនស្រីមានការតាំងចិត្តរឹងមាំបែបណាដែរហើយបងអូនប្រុសមានការតាំងចិត្តរឹងមាំបែបណាដែរបានឈានចូលដល់ការស្រឡាញ់គ្នារហូតរយៈពេល6ឆ្នាំអ្នកខ្លះអត់ពិការភ្នែកទេប៉ុន្តែការស្រឡាញ់របស់គាត់គេហៅថាមនុស្សសាវ៉ាខ្លាំងមែនទែនចំពោះបងអូនជាអ្នកពិការភាពបែរជាបងអូនមនុស្សសាវ៉ាហើយបងអូនស្រឡាញ់គ្នាស្ម័គ្រស្ម័គ្ររហូតដល់បានរៀបការហើយមានចំណងដៃតកូនបែបនេះតើការតាំងចិត្តរបស់បងអូនវាបែបណាដែរចំពោះបងអូនប្រុសឬបងអូនស្រីមុនសិនជើ ចានិយាយរួមតើតើនឹងការតាំងចិត្តគឺពួកខ្ញុំតាំងចិត្តខ្ពស់មែនតើ បាទ យើងបដិញ្ញាថាទោះបីយើងមានពិការភាពទាំងពីរនាក់មែនប៉ុន្តែយើងត្រូវតែរកសុភមង្គលឲ្យខ្លួនឯង បាទ ចឹងណាព្រោះការដែលខ្ញុំស្រឡាញ់គ្នាឬក៏រៀបអាពាហ៍ពិពាហ៍ដបងអាចមាននឹងបងប្អូនច្រើនដែរដែលគាត់ comment ណាគាត់ថាពិការដូចគ្នាចឹងយកគ្នាអ្នកណាមើលអ្នកណាអីចឹងណាបងចាប៉ុន្តែពាក្យទាំងអស់ហ្នឹងគឺអត់ធ្វើឲ្យខ្ញុំទៅចិត្តទេ បាទ ខ្ញុំនៅតែព្យាយាមជំនះគ្រប់បែបយ៉ាងរហូតមកដល់ឥឡូវគឺអាចនិយាយបានថារកក្តីសុខឲ្យគ្រួសារបានច្រើនអញ្ចឹងណាបងចា៎ តកតងនឹងការតាំងចិត្តនេះតើបងអូនស្រីមួយក៏ទៅបានដែរព្រោះអីបងអូនព្រោះថាចិត្តកំណត់គឺដូចគ្នាបាទ ចា៎ ក្នុងការរស់នៅវិញបើងាកទៅការរស់នៅបងប្អូនមួយចំនួនដូចជាបន្ថាខ្ញុំឬក៏ថាតរំបានទៅដូចថាឥឡូវយើងការរស់នៅប្រចាំថ្ងៃដូចជាបោកកៅអាវដូចជាដាំស្លបងឃើញបងអូនស្រីបងអូនប្រុសចេះដាំស្លខ្លួនឯងចេះធ្វើអីគ្រប់បែបសັບខ្លួនឯងឥឡូវរឿងការធ្វើម្ហូបហូបចុកវិញបងអូនទៅទិញម្ហូបខ្លួនឯងផ្ទាល់ឬក៏មានបងប្អូនទៅទិញហើយការដាំស្លបែបណាដែរបងឃើញបងអូនចេះដាំស្លធ្វើម្ហូបអីខ្លួនឯងដូចជាមនុស្សមិនពិការភ្នែក ចា៎ អានេះវាធ្វើវាពិបាកទេបងអូនសម្រាប់បងអូន ដំបូងរៀងពិបាកដែរបងធ្វើម្ហូបណា បាទ តែក្រោយមកយើងធ្វើយូរៗទៅយើងត្រឡប់យើងអាចនិយាយបានថាយើងចាំដៃ អូ អញ្ចឹងទៅគ្រឿងក្រៅផ្សេងៗអញ្ចឹងយើងធ្លាប់ធ្វើអញ្ចឹងយើងដឹងចា៎បើទៅទិញម្ហូបវិញជួនកាលយើងទៅទិញខ្លួនឯងតាមការ booking pass app ឬក៏ម៉ូតូដប់អីចឹងណាបង អូ ចា៎ ចេះ ជួនកាលយើងឲ្យគាត់ទិញឲ្យយើងហ្មង អូហើយទៅយកមកចុះលាងបន្លែលាងអីចឹងសិតចាំដៃទាំងអស់ណោះ ចាបងចាំដៃនិយាយទៅនៅក្នុងផ្ទះដែលយើងធ្លាប់នៅអញ្ចឹងយើងដឹងទីតាំងច្បាស់កន្លែងណា ចេះធ្វើម្ហូបវិញធម្មជាទូទៅអានឹងរឿងញៀនពិសេសទៀតណាជាទូទៅសំបីតបងអត់ពិការភ្នែកឬបងប្អូនខ្លះអត់ពិការភ្នែកអត់ចេះធ្វើម្ហូបផងហើយបងអូនចេះធ្វើម្ហូបបានតាមរបៀបណាបងវាឆ្ងល់ដែរនេះ ចេះតាមបងប្អូនឪពុកម្ដាយខ្លះហើយយើង search មើលបន្ថែមខ្លះអញ្ចឹងបងហូបណាយើង search អូ search មើលតាមទូរស័ព្ទ search ចាបង មើលសុំអភ័យតើបងអូនពិការភ្នែកតែបងអូនស្ដាប់គេរៀបរាប់ឬក៏បងអូនមើលវិធីធ្វើតាមគេតាម ស្ដាប់គេរៀបរាប់បង អូបាទបានអញ្ចឹងហើយចំណែកបងអូនប្រុសវិញបងឃើញដូចបងអូនប្រុសអញ្ចឹងក្នុងការដែលបងអូនដូចថាការដែលធ្វើកិច្ចការងារប្រចាំថ្ងៃអីអញ្ចឹងបងអូនប្រុសមានការពិបាកទេ មុនដំបូងវាពិបាកដែលថាបងប៉ុន្តែយូរទៅវាទៅជាគេហៅថាស៊ាំណាបង បាទអញ្ចឹងហើយអាការពិបាកទាំងប៉ុន្មានក៏វាទៅអស់ទៅវាគិតជារឿងធម្មតាទៅហើយបងបាទប្រចាំថ្ងៃវាត្រូវតែធ្វើ បាទត្រូវតែធ្វើណោះបាទចំណុចណាដែលបងអូនគិតថាលំបាកជាងគេបំផុត ចំណុចដែលលំបាកសប្តាហ៍ថ្ងៃនេះសម្រាប់ពីអ្នកប្រពន្ធខ្ញុំទៅក្រៅម្ដងយើងពិបាកត្រង់ថាជិះម៉ូតូខ្លួនឯងមិនកើតអញ្ចឹងតើយើងពឹងពាក់គេឬក៏ booking pass app អញ្ចឹងទៅត្រូវការទៅទិញម្ហូបយើងចង់ទៅទិញជ្រើសរើសម្ហូបណាដែលខ្លួនឯងវាទៅមិនបានទេយើងមិនអាចជិះម៉ូតូឬក៏ដើរទៅខ្លួនឯងបានទេតើយើងពឹងពាក់គេហើយជាធម្មតាយើងប្រាប់គេមិនដូចតែយើងទៅជ្រើសរើសខ្លួនឯងទេបាទអញ្ចឹងហើយវាបានអ្វីវាមិនដូចចិត្ត ដូចថាតម្រូវការយើងអត់សូវតន់ចិត្ត អត់តន់ចិត្ត ចាបាទលេង ទោះបីតម្រូវការមិនតន់ចិត្តប៉ុន្តែ
ការងាររបស់បងអូនតស៊ូខ្លាំងមែនទែនហើយបងអូនអាចឆ្លាញ់គ្នាមកបងអូនប្រុសដឹងថាបងអូនស្រីស្អាតអត់ បាទ ដឹង ដឹងថាបងដឹង គាត់ស្អាតណាស់ស្អាតមែនទែនស្អាតជាងតារាទៀតហើយបងអូនប្រុសមានសំណាងដោយសារបងអូនជ្រើសរើសដៃគូថៃបងអូនស្រីដឹងថាគាត់ស្អាតអត់ដឹងថាបងអូនប្រុសស្អាតអត់ ដឹងដែរបង បាទមិនដឹងថាគាត់ស្អាត ធ្លាប់ឮអ្នកជំនាញខ្លួនគាត់និយាយ បាទ ចា៎ និយាយចាំទៅគាត់រូបរាងគាត់គឺបានស្អាតទាំងអស់មិនថាបងអូនស្រីមិនថាបងអូនប្រុសទាំងអស់គ្នាស្អាតទាំងអស់គឺដោយសារតែធ្វើមិនទេវាយើងពិការទៅភាពតែភ្នែកទេ ចា៎ បាទសំណួរមួយតកតងទៅនឹងឃើញបងប្អូនយើងនៅក្នុងបណ្ដាញសង្គមណាគាត់បង្ហោះរូបបងប្អូនតកតងនឹងការដែលបងប្អូនបញ្ចូលសម្លេង បាទ ការបញ្ចូលសម្លេងនេះបងក៏ធ្លាប់រួមការងារជាមួយអ្នកបញ្ចូលសម្លេងដែរបងគេហៅថាក្រុមបញ្ចូលសម្លេងតារាកម្ពុជាឬក៏ក្រុមហ៊ុន SP ដែលបញ្ចូលសម្លេងប្រចាំឲ្យផលិតកម្មផ្សេងៗអញ្ចឹងណា ចា៎បង ឃើញគាត់បញ្ចូលសម្លេងមានការពិបាកមែនតើក្នុងការបញ្ចូលសម្លេងគាត់ត្រូវបញ្ចូលសម្លេងផងគាត់ត្រូវមានទូទស្សន៍អីមើលហើយគាត់ត្រូវមានអានប្រូធម្មតាគាត់បកប្រែពីរឿងបរទេសមកគាត់ត្រូវអានប្រូជួនកាលពេលគាត់បញ្ចូលសម្លេងតុក្កតាជាពិសេសដូចរឿងឥណ្ឌាបងអញ្ចឹងបងយកប្រូឲ្យគាត់ទៅមើលអញ្ចឹងគាត់ត្រូវបញ្ចូលសម្លេងដល់ពេលគាត់មើលទៅគាត់រៀងពិបាកហមបានមួយคลิปគាត់យកចុចកុំព្យូទ័រអីផងចំណែកប្អូនដែលជាអ្នកពិការភាពវិញស្រាប់តែឃើញប្អូនបញ្ចូលសម្លេងខ្លួនឯងហើយបញ្ចូលសម្លេងខ្លួនឯងប្អូនចេះបញ្ចូលសម្លេងខ្លួនឯងប្អូនកាត់តខ្លួនឯងទៀតប្អូនគេហៅថាចុចស្អីគ្រប់បែបយ៉ាងខ្លួនឯងទៀតដល់គ្មានអ្នកជំនួយការអញ្ចឹងមានការពិបាកទេបងសួរតាមត្រង់ហ្មងណា បាទជាធម្មតាការបញ្ចូលសម្លេងហ្នឹងយើងធ្វើម្ដងវគ្គខ្លះក៏ត្រូវ បាទ កន្លែងខ្លះ2ទៅ3ដងមិនត្រូវវានិយាយពីរឿងថាលំបាកនោះវាមានដែរបងប៉ុន្តែធ្វើម៉េចបើយើងគិតថាលំបាកប៉ុណ្ណឹងវាជាឧបសគ្គវាទៅអត់រួចទេអញ្ចឹងយើងថាលំបាកប៉ុណ្ណឹងយើងត្រូវតែវិនិច្ឆ័យវាតើតើយកឈ្នះវាអត់ទៅបានអញ្ចឹងកន្លែងហ្នឹងហើយដែលយើងធ្វើទៅមើលទៅរលូនហ្មង អូ បាទ វាអញ្ចឹងបងអូនការដែលបងអូនបញ្ចូលសលេងហ្នឹងបងអូនយកសាច់រឿងមកពីណាដែរ សាច់រឿងជួនកាលទៅខាងគេផ្ញើមក គេទម្លាក់មក ហើយជួនកាលយើងនិពន្ធខ្លួនឯងរឿងខ្លះ អូចេះនិពន្ធខ្លួនឯងទៀត បាទនិពន្ធរឿង វ៉ាវចេះបញ្ចូលសំឡេងខ្លួនឯងចេះកាត់តខ្លួនឯងចេះប្រើកុំព្យូទ័របាទចេះនិពន្ធចេះអីគ្រប់បែបយ៉ាងចឹង បាទ និពន្ធហ្នឹងជារឿងអប់រំខ្លីៗបែបនិទានអញ្ចឹងបង បងអូនស្រីដូចគ្នា ចា៎ បាទគាត់ ចេះកាត់តខ្លួនឯងដែរ បាទ បងអូនស្រីហ៎ ចេះកាត់សម្លេង អត់ជំនាញនេះបងប្រុសទេតែចេះបញ្ចូលសំឡេង ចាបង ចេះនិពន្ធទៀត និពន្ធអាចបាន អូហើយកុំព្យូទ័រចេះប្រើប្រាស់ដែរ ចា ឲ្យបីបានខ្លះកុំព្យូទ័រ ចុះភាសាអង់គ្លេសចេះទេ បានតិចតួច បងអូនប្រុសចេះ បាទប្រើការបានខ្លះ ប្រើការបាទ ចា ក្នុងការដែលឃើញប្អូនបញ្ចូលសំឡេងណាប្អូនស្រី ចាបង អានេះប្អូនធ្លាប់រៀនពីមុនមកទេឃើញប្អូនបញ្ចូលសំឡេងជាមួយនឹងរឿងតុក្កតាអញ្ចឹងណាអូន អត់ដែររៀនទេបងនិយាយរួមទៅអញនិយាយបានតែពីដងពីធម្មជាតិណាយើងឆ្លាញ់ផ្នែកក្នុងហើយបន្ទាប់មកបានយើងចាប់ផ្ដើមអភិវឌ្ឍខ្លួនតិចម្ដងស្ដាប់រៀមច្បងផ្សេងៗណាគាត់បញ្ចូលសលេងអញ្ចឹងទៅយើងវឹកហាត់ទៅតាមហ្នឹង នឹកឃើញយ៉ាងម៉េចបងពីអ្នកប្អូនបែកកំណត់ទៅជាចេះបញ្ចូលសំឡេងចេះកាត់តឲ្យខ្លួនឯងដោយសារតែយើងចង់អានេះគឺការឆ្លាញ់ពីធម្មជាតិឬក៏ ឆ្លាញ់ បាទ ស្រឡាញ់បងស្រឡាញ់ បង តាំងពីក្មេងស្រឡាញ់ ឆ្លាញ់ ចូលចិត្តធ្វើតាមលោកពូដែលគាត់បញ្ចូលសម្លេងតាមទូរទស្សន៍ណា អូ បាទដូចជាលោកគ្រូពិនសំណាងលោកគ្រូសវណ្ណីហ្នឹងគាត់អ្នកជើងចាស់បញ្ចូលសម្លេងតាំងពីដើមមកអញ្ចឹងចូលចិត្តធ្វើតាមគាត់ហ่ะ អូ គាត់ចេញមកធ្វើមិនយើងធ្វើតាមអញ្ចឹងសម្លេងចាស់សម្លេងក្មេងគឺយើងបត់បែនទៅតាមហ្នឹង បាទពួកគាត់សិតតែអ្នកបញ្ចូលសំឡេងអស់តោះឲ្យបងពិនសំណាងនិងបងសវណ្ណីបាទពីរអ្នកហ្នឹងសំឡេងទូឯកពួកគាត់ពីរអ្នក បាទ ចាបង ខ្ញុំឲ្យតែមានកម្មវិធីគឺខ្ញុំឲ្យបងពីរអ្នកហ្នឹងអ្នកបញ្ចូលសំឡេងឲ្យខ្ញុំរហូតបាទ ព្រោះណាស់ ព្រោះបាទហើយក៏មានឥឡូវឃើញបងប្អូនមួយចំនួនក្រោយក៏គាត់ព្រោះដែរបន្ទាប់ពីបងពិនសំណាងនិងបងសវណ្ណីណាបាទក្នុងការដែលបញ្ចូលសំឡេងឃើញបងប្អូនបញ្ចូលសំឡេងបងប្អូនប្រុសបញ្ចូលសំឡេងបានប្រហែលសំឡេងដែរ ខ្ញុំនិយាយទៅតាមសាច់រឿងមិនកំណត់ទេមានខ្លះរឿងខ្លះវាមាន4សំឡេងមាន5សំឡេងបើយើងគិតថាសំឡេងគេថាសំឡេងកញ្ជេងកញ្ចក់ហ្នឹងវាចូល6 7សំឡេងសំឡេងវេបែបអីហ្នឹងណាយើងចេះដាក់ទៅ ទៅតាមសាច់រឿង តាមសាច់រឿងនីមួយៗ បាទបងអូនស្រីវិញ ដូចគ្នាបង ចូលសំឡេងបាន7 8សំឡេងដូចគ្នា ចាដូចគ្នា វ៉ាវបងនៅតែឆ្ងល់មួយមិនក៏
អូនដឹងថាសលេងនេះត្រូវប្រើចេះសលេងតួអង្គនេះត្រូវប្រើមិនបងអូនមើលចរិតតួអង្គដែរឬក៏ញៀនយើងដឹងឬក៏មិនពីអ្វីដែលពិសេសសម្រាប់បងអូនធម្មតាបងអូនថាតួនេះតួកាយតួ slow តួអីប៉ុន្តែបងអូនមើលអត់ឃើញរូបភាពនោះទេប៉ុន្តែបងអូនបញ្ចូលសលេងបានណាអាហ្នឹងបងអូន អារម្មណ៍យើងសម័យបងមុននឹងយើងធ្វើយើងរបៀបយើងសិក្សាឧទាហរណ៍តួក្បត់អញ្ចឹង សំឡេងមិន ចាយើងគួរតែប្រើសំឡេងមិនឲ្យស័ក្តិសម បំរើសំឡេងមិនចឹង តែបំរើសំឡេងមិនអញ្ចឹងបងយើងប្រើយទៅប្រើអារម្មណ៍ច្រើន អូហូសមត្ថភាពបែបនេះខ្ញុំជឿជាក់ថាប្រទេសកម្ពុជាយើងគេហៅថានេះគឺជាធនធានមនុស្សពិតប្រាកដបើទោះបីជាបងអូនពីអ្នកពិការភាពពិតមែនពិការភ្នែកពិតមែនប៉ុន្តែបងអូនក្នុងខ្លួនរបស់បងអូនពោពេញទៅដោយសមត្ថភាពដែលបងសូមកោតសរសើរទាំងពីរអ្នកតែម្ដងបន្តិចទៀតបងសូមឲ្យបងអូនជួយបញ្ចូលសលេងអីខ្លះណាអូនណា ចាបង បាទលោកស្រីនាងកញ្ញាបងប្អូនទូរទស្សនិកជនទាំងអស់ជាទីគោរពមុននឹងចូលដល់ការបញ្ចូលសម្លេងរបស់គាត់សមត្ថភាពគាត់ថាតើគាត់បញ្ចូលសម្លេងជាមួយខ្ញុំបានទេបញ្ចូលសម្លេងទាំងបញ្ចូលសម្លេងបានព្រោះបែបណាហើយតួអង្គគាត់ចូលដិតបាននៅក្នុងអារម្មណ៍ពុកម៉ែបងប្អូនបែបណានៅពេលនេះវាកម្មវិធីសុំពេលសម្រាប់បន្តិចសិន កៅអៀកយិនសិនយ៉ាងធាជាកៅអៀកមានគុណភាពខ្ពស់ពីប្រទេសចិនសំឡេងពីអាស័តបុរាណចិនជាច្រើនប្រភេទជួយបំបត្តិអាការៈចុករោយដៃជើងឈឺសន្លាក់ឈឺសាច់ដុំនិងក្លេចថ្លោះយ៉ាងមានប្រសិទ្ធភាព